បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទព័ត៌មានមួយដែលតកតងនឹងសិល្បៈបាទតារានិងសិល្បៈដែលមានចំណងជើងថានីកុយរត់ទៅលេងល្ខោនក្រោយក្រុមកំ pl ែងអស់ការគ្រប់គ្រងបាទបាទក្រោយពីប្រជាប្រិយភាពរបស់ក្រុមកំ pl ែងរបស់នីកុយធ្លាក់ចុះបាទប៉ុស្តិ៍ទូរទស្សន៍ក៏លែងហៅក្រុមលោកឡើងឆាកបាទពេលនេះតារាកំ pl ែងជើងចាស់ឈ្មោះពិតហៅថាជួងជីបាទបានងាកមកចាប់អារម្មណ៍បាទងាកមកចាប់អាជីពលេងល្ខោនបាសាក់បន្ថែមលើការងារកំ pl ែងបច្ចុប្បន្នបាទតាមការសាកសួរពីម្ចាស់ខ្លួនបាទនីកុយបានឲ្យដឹងថាលោកបានចូលរួមជាមួយក្រុមកំ pl ែងឈ្មោះថាពៅវលៈបាទដែលជារបស់អ្នកគ្រូលោកតាំងពីសម័យរដ្ឋកម្ពុជាខណៈដែលចំណូលត្រឹមពី300ដុល្លារបាទអីប៉ុណ្ណោះបាទកន្លងមកនីកុយបានត្អូញត្អែបាទសូមឲ្យទស្សនិកជនកុំបោះបង់លោកបាទជាពិសេសប៉ុស្តិ៍ទូរទស្សន៍សូមឲ្យក្រុមលោកបានសម្ដែងផងបាទដោយអះអាងថាមិនមែនបារម្ភរឿងជីវភាពនោះទេបាទតែលោកមានឆន្ទៈបាទចង់បំរើដល់បងប្អូនខ្មែរពិសេសខ្លាចក្មេងសម័យក្រោយផ្លិចក្រុមរបស់លោកបាទនីកុយបានបន្តទៀតថាបើទោះបីជាបានឡើងឆាកកំ pl ែងបាទក៏វាមិនបាទសំទោសបើទោះបីជាបាទមិនបានឡើងឆាកកំ pl ែងបាទក៏វាមិនប៉ះពាល់ជីវភាពអីនោះដែរបាទព្រោះយ៉ាងណាបាទយ៉ាងហោចណាស់ក៏លោកនៅមានរបរកាត់សក់បាទនិងវង់តន្ត្រីផ្ទាល់ខ្លួនក្រន់សម្រួលជីវភាពផងដែរបាទបាទនីកុយបាទក្រុមរបស់នីកុយបាទតាំងពីណាពីណៃមកបាទគឺល្បីល្បាញណាស់បាទតែពេលនេះក៏នៅតែមានអ្នកគ្រប់គ្រងបាទមិនតិចនោះដែរបាទសូម្បីតែខ្ញុំក៏នៅតែពេញចិត្តបាទក្រុមរបស់លោកបាទគឺកំ pl ែងបានល្អណាស់បាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share និង Subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលនៅអត្ថបទថ្មីៗជាបន្តបន្តទៀតបាទសូមអរគុណក៏សូមជម្រាបលា